យើងឃើញថាអង្គរខ្មៅមានសមាសធាតុអាហារូបត្ថម្ភជាច្រើនដូចជាជាតិសរសៃរឹងមានកំហាប់ជាតិដែកផូស្វ័រនិងហ្វាំងហ្វេខ្ពស់ទន្ទឹមនឹងនេះផងដែរអង្គរខ្មៅក៏មានផ្ទុកនូវសារធាតុប្រឆាំងអុកស៊ីតកម្មនិងកាឡូរីទាបដែលមានសារៈសំខាន់សម្រាប់រាងកាយទាំងមូលរបស់អ្នក1ធ្វើឲ្យប្រសើរឡើងនូវសុខភាពបេះដូងអង្គរប្រភេទនេះផ្ទុកទៅដោយជាតិកាក់សរសៃច្រើនជាងប្រភេទអង្គរដទៃទៀតហើយបូកផ្សំជាមួយនឹងបរិមាណជាតិខ្លាញ់ទៀតទើបធ្វើឲ្យវាខ្លាយទៅជាអង្គរដែលផ្ដល់អត្ថប្រយោជន៍ដ៏ល្អក្នុងការការពារនិងប្រឆាំងនឹងជំងឺសរសៃឈាមបេះដូង2ព្យាបាលជំងឺទឹកនោមផ្អែមកម្រិតជាតិសរសៃនៅក្នុងអង្គរដ៏ពិសេសមួយនេះគឺអាចជួយគ្រប់គ្រងរោគសញ្ញានៃជំងឺទឹកនោមផ្អែមបានផងដែរ3ជួយសម្រកទម្ងន់អង្គរខ្មៅមានជាតិកាក់សរសៃដែលអាចជួយកាត់បន្ថយការឃ្លាននិងការពៀរការទទួលទានហួសកម្រិតជាពិសេសការទទួលទានអាហារពេលល្ងាច4ជួយកាត់បន្ថយជាតិពុលចេញពីរាងកាយយោងតាមការស្រាវជ្រាវបានបកស្រាយថាអង្គរខ្មៅមានផ្ទុកសារធាតុម្យ៉ាងដែលអាចជួយកាត់បន្ថយជាតិពុលនៅក្នុងរាងកាយរបស់យើងទាំងមូល5ជំនួយដល់ការរំលាយអាហារជាតិកាក់សរសៃដែលត្រូវបានគេរកឃើញនៅក្នុងអង្គរខ្មៅក៏អាចជួយធ្វើឲ្យប្រសើរឡើងនៅមុខងាររំលាយអាហារជំរុញការស្រូបយកសារធាតុចិញ្ចឹមនិងការពាររោគសញ្ញាមួយចំនួនដូចជាទល់លាមកជំងឺរាគនិងហើមពោះជាដើម6ជួយបង្កើនថាមពលអង្គរខ្មៅក៏ជាប្រភពដ៏សម្បូរបែបនៃកាបូអ៊ីដ្រាតដែលល្អបំផុតក្នុងការផ្ដល់ថាមពលដល់រាងកាយ